ាធំធំប៉ាន់ធំធំអាឡោឡោទាំងអស់អាឡោឡោបើលោកម្ចាស់ខំប្រពន្ធរត់តែវាយចោលអញ្ចឹងខ្ញុំមិនដឹងទៅរកណាបានខ្ញុំទៅលួចបំរែងកងវាយយមកចាំខ្ញុំមកនិយាយដែរថ្ងៃនេះហៅអប្រជុំខាងយមបាលទាំងអស់អំពីបញ្ហាខាងកណ្ដាលដោយថាយើងខិតខំប្រឹងប្រែងធ្វើការងារកន្លងទៅហើយដូច្នេះឃើញតាប្រែតជាពិសេសយមបាលទាំងអស់ហ្នឹងចេះតែឆ្លោះប្រកែកគ្នាទៅដើមទួលទីគ្នាមិនដឹងស្អីស្អីអាណាធ្វើអីច្បាស់លាប់ស្អីក៏លាប់ដូចមិនដឹងទេរាល់ថ្ងៃទៅមិនដឹងចប់ហេចាហើយលោកខ្ញុំរៀបឥឡូវនេះថ្ងៃនេះខ្ញុំរៀបចំឲ្យយមបាលទាំងអស់ហ្នឹងតាមទួលទីរៀងរៀងខ្លួនបាច់បោះមកបាច់បោះមកទៅបាច់បោះមកទៅទៅបោះណាតិចតិចឯចាធ្វើការយមបាលតែ3អ្នកឆ្លោះតែគ្នាប្រចាំតែគ្នាអាមួយថាអាមួយអាមួយថាអាមួយសម្លឹកមុខគ្នាបានជន់ជើងគ្នាបានឯមួយមួយអត់ដឹងអីហោះធ្វើការចឹងដែរលើសម៉ោងតិចតួចសុំលុយ OT មិនស្អាតអត់ស៊ីច្រើនបើច្រឡំប៉ាវបាយវាជាប់កំពិលចានគុតក៏ឥឡូវនេះចៃដែរចៃការងារឲ្យច្បាស់លាស់កលែកមើលទៅខាងនោះរចនាសម្ព័ន្ធខណ្ឌ8 2011មើលទួលនាទីយមរាជយើងពាក់មីហើយប្រសាទប្រសាទយមបាលប្រូចយមបាលស្លេកយមបាលប៊ូមហើយមើលតាមទួលនាទីរៀងខ្លួនក្រោចត្រូវទួលទួលទួលការគាត់ត្រូវអីខ្លះមើលណាយមរាជពាក់មីគឺទទួលខាងត្រូវពិនិត្យការងារទូទៅនៅក្នុងឋានរុកណាការទទួលខុសត្រូវមួយទៀតណាយមបាលក្រោចទទួលខុសត្រូវអីគេមើលច្បាស់អាចរីផតទូយមរាជការងារសន្តិសុខជាពិសេសសុខភាពភូមិឃុំមិនទៅរញ៉ែឯតកូនគេទេរៀបចំពិធីជប់លៀងនឹងការកំសាន្តឃើញទូរទីខ្លួនទៅបាទតាតាយមបាបន្តទៀតយមបាស្លេករីផតទូយមរាជទទួលការងារផ្នែកខាងបញ្ជីឈ្មោះតំណាក់តំណងក្នុងនឹងកៅប្រទេសឧត្តរប្រែតអន្តរជាតិគេចង់មានចំណងយមយន្តមកខានយើងអញ្ចឹងណាយមបាលប៊ូមបាទរីផតទូយមរាជបាទការងារទទួលបន្ទុកដាក់ទោសទៅលើប្រែតនិងដែលសាងបាបកម្មអូនេះចូលស៊ុបើរបស់ខ្ញុំហ្មងត្រួតពិនិត្យណាបាទ check in check out check in check out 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 ស្ដាប់បានអត់បានតែឡើយមើលមានរបាយការណ៍អីមើលស្លេកនិយាយបើហើយគ្រកឈោកអង្គុយអង្គុយបែកគ្រកឈោកអង្គុយនិយាយមកចែកទៅបងលើអញហ្នឹងអង្គុយបាទសំរីការខ្ញុំខាងចុះបញ្ជីអត្រានៃកុលឋានហ្នឹងគឺថារលូនរលូនស្រួលណាប៉ណ្ណាបបាក់បន្តិចបន្តួចបាទមិនឧទាហរណ៍ថាចុះតាក់យានបានអញ្ចឹងភេទស្រីខ្ញុំដាក់ភេទស្រីភេទប្រុសខ្ញុំដាក់ភេទប្រុសតែឥឡូវធ្វើឲ្យខ្ញុំឈឺឡាតែកទៅហ្នឹង
គឺពេកខ្លួនខ្លួនដល់ដាក់ភេទអីអីវ៉ៃស្រេចតាលោកយមរាជអាប់ព្រូមកដល់ប្រុសរៀងស្រីទៅប្រុសរៀងស្រីដល់ឯងដឹកគេខ្លួនឯងមកទៅហ៎បើអញ្ចឹងដែរហើយមើលយំបាក្រូចមានអីរាយការណ៍អត់បាទមានពីគោលការណ៍សวัสดิភាពភូមិឃុំគឺថាតាំងពីលោកយមរាជរៀបចំមកសวัสดิភាពភូមិឃុំឋានប្រែតយើងគឺថាសวัสดิភាពល្អណាស់អើប៉ុន្តែខ្ញុំចង់ឲ្យក្រុមប្រែតយើងទាំងអស់នឹងជួយចំឆ្កែបតឲ្យបានច្រើនវាជួយព្រុសកៃឡូយើងដូចថាមើលខាងនេះអត់សត្វទៅបានឆ្កែជួយព្រុសទៀតរឿងបញ្ហាឆ្កែនឹងខ្ញុំកំពុងតែមានផលវិបាកឃើញថាឥឡូវនឹងបងប្អូនគាត់ចិញ្ចឹមឆ្កែនឹងឥឡូវកំពុងតែមានបញ្ហាត្រង់មានអ្នកដើរតាក់ឆ្កែយកលក់ដឹងទេគេតាក់ឆ្កែយកទៅលក់កន្លែងលក់សាច់ឆ្កែបាទយកទៅដាំទឹកកោសវាឡើងស្អាតអំណរធម៌ណាស់កាប់សាច់គ្នាមកប្រឡាក់ជាមួយទឹកគ្រឿងណាប្រឡាក់គ្រឿងហើយអាំងឡើងឈ្ងុយហើយឯងជិះតាមផ្លូវជិះពីក្លិនញាក់សាច់ដឹកឆ្កែខ្លោចចិត្តមកហ៎ផ្លូវសាច់ផ្លូវយកគ្នាមកស្ងោទឹកដូងស្ងោឆ្អិនហើយចលក់ជាមួយអីណាទឹកតៅហ៊ូវាចង្រៃត្រូវជាមួយអាសាតប៉ែនឹងទៀតណាចាំមកឥឡូវយើងគិតមើលណាគិតមើលឈឺចាប់អត់ទៀតសួរណាឈឺចាប់ណាឥឡូវនេះគេឆ្នៃទៅទៀតពីមុនមានតែគោដុតឬមានឆ្កែដុតទៀតដាក់ជុំឲ្យទាំងមូលងូតអាំងឲ្យប្រឡាក់គ្រឿងឆ្កាញ់ដូចគោដុតចឹងណាអណិតឆ្កែអត់ធ្វើអណិតឆ្កែអត់ណាត់ណាត់តែលោកចាស់ឈុំយាយទៅគ្រឿងក្នុងវាអីហ្នឹងចលក់មួយដល់នេះទឹកត្រីអីហ្នឹងទឹករលទឹកចលក់អីប្រហុកអីហ្នឹងឯគូមិនឆ្ងាញ់អត់មើលបាទគាត់អណិតឆ្កែអត់បាទឥឡូវក្បាលឆ្កែគេមហាក្បាលទេហាប់អីលោកចាស់ក្បិនមុខអីកាពះឆ្កែគេមហាកាពះឆ្កែទេហាប់អីលោកចាស់ធំទឹកកតុយគេមហាកតុយដែរអីហៅកុំម៉ាំងអីគូឆ្កែគេមកគូឆ្កែទេវាគាត់ស្ដាប់ហៅអីវិញចោះភ្លើងស្តុបដែរបាទហើយភ្លើងស្តុបមើលតាខែក្តឹកខែអីស្តុបរៀងកំហមកឲ្យយើងដល់ឈ្មោះហើយហើយនិយាយការតទៀតអ៊ូចាស់បាត់អ៊ូនិយាយការតទៀតខ្ញុំរាយការចែពីរឿងបញ្ហាដូចថាប្រជុំអីចឹងពួកលោកចាស់សាធ្វើកម្មវិធីប្រជុំអីចឹងបើសិនជាឋានយើងមានភ្លេងមានតូរ្យតន្ត្រីអីមកវាចាប់ប្រជុំគុំលេងស្អីគឺឡូយបងអេម៉ែឯងក៏ចង់ដាក់អាដេញក្រុមភ្លេងនៅអាដេញនៅឋានរស់ដែរប៉ុន្តែខ្វះបុគ្គលិកយើងទៅរកណាលោកចាស់សាដើររមើលឃើញលោកបានអីគិតថាអាយុវែងទាំងអស់ហ្នឹងតែមានភ្លេងទៅរើសធីកោទៀតធីកោតែមានអ្នកចម្រៀងទៀតគឺតែអ្នកអាយុវែងទាំងអស់យកមិនបានហើយតែមានធីកោមានភ្លេងធ្វើការខាងសោនខាងអីទៀតសោនឯងចង់ធីកាលពីឆ្នាំមុនលោកម្ចាស់និយាយម្ដងនោះយកអត់បានអាយុវែងតែអាយុវែងដែរហើយតែមានភ្លេងមានសោនមានអីមានកាមេរ៉ាទៀតហ่าពេញអឿនកាមេរ៉านោះមិនទៅស្ិនអាយុវែងដូចគ្នាទាំងអស់តែតែភ្លេងមានកាមេរ៉ាមែនទៅការអ្នកកម្លាំងនេះហ่าផ្លែងតែអេកុំមើលខ្ញុំកុំមើលអញកុំមើលមកខ្ញុំណាមានឯងហ่าហើយតានេះត្រូវការរកអ្នកកាត់សក់កាត់អីទៀតកុំឲ្យភ្នែកឲ្យច្រមុះលេងរួចទេចាលោកចាខ្ញុំឈប់ហើយ
ហើយតែមាននេះទៅជួលអកកេះអកអីមីក្រូសឹងភ្លើងតាក់តងទៀតអានេះបោះឲ្យគេឲ្យឡៅអើហើយណែជុំភ្លេចសួរម្រេចកងវាលហើយបើខាងកដាលមិនដែរទៅលើខាងកដាលមកមិនដែរភាពការមិនដែរសុបាយអត់គេមានហ្គេមអញកំស៊ីពោះណងឲ្យខ្ញុំលេងបានទុំមមណោះហើយមានណងឲ្យលេងលេងជីជីកត្រកវិលហ៎គេហើយហើយសេះហាក់ទៀតចាហាទៀតផ្លងអាទីផ្លងឲ្យតែខ្មៅអាជីតោហោះជីតោហោះជីតោហោះពេលនេះអញ្ចឹងអាញើតសុបាយណែបាយអូយឡើងនិយាយភ្លេចរឿងការងារហ៎មើលថ្ងៃនេះដោះស្រាយបញ្ជីរឿងប្រែតមកប្រមាណអ្នកម៉ាអ្នកអីមានរឿងអីមកនិយាយមើលបាទលោកម្ចាស់ថ្ងៃនេះគឺថាមានចំនួនអ្នកស្លាប់ហើយមានកម្មមកដល់ឋានប្រែតរបស់យើងមានចំនួន5អ្នកលោកម្ចាស់អើប្រែតទី1ប្រែតតាក់ស៊ីមានបាបកម្មពីបទចាក់ភ្លេងលឺលឺផឹកលោលារំខានដល់អ្នកដទៃសូមជម្រាបលោកម្ចាស់ឲ្យដឹងអើបើចឹងសូមជើញប្រែតាក់ស៊ីចូលសាវនាកាមែនណាអានោះស្វែងតាមានណាលោកម្ចាស់អូយអាយុទៅធំណាអូយខ្លាំងណាស់លោកយមរាជអូយខ្លាំងណាស់ទ្រាំបានទេងាប់អានេះយើងបែកក្រោស្រាប់ដូចកាស់ហ្នឹងអានេះគេសម្រាប់3 4គីឡូហើយយកមកដាក់កាជាដូចកាស់ហើយឈួតចឹងលោកយមរាជជួយផងអូយខ្លាំងណាស់ឲ្យសំពើរបស់វាដែលខំសាងអាក្រក់ពីທາງកដាលោកម្ចាស់អូយកាលនៅឋានកដាលចាក់តាបាសសោះគេដាក់មេក្រូអាយកធុងបាសដាក់ចោលឲ្យសៃរួយអីអើយឥឡូវចេះកៅលោកលោកយមរាជសុំអនុញ្ញាតដោដាក់ជាកាសស្ដាប់ទៅជាវិញបានទេមិនដែរទៅនោះពោប្រែនោះមិនបានទេលោកម្ចាស់ហើយពីនៅខាងកដាលចេះតែមិនបានដល់ដាក់ទូដល់ថ្នាក់ហ្នឹងលោកម្ចាស់សួរវាផ្ទាល់តែម្ដងទៀតហើយមិនដល់ខាងកដាលមិនដែរបានដល់ឋានរੂកវាទៅទៅដល់ស ай មីក្រូដូចកាស់អញ្ចឹងទៅវាណាគ្រាន់តែចាក់បាសរំនៅក្នុងផ្ទះខ្លួនឯងហើយហ្នឹងផឹកស៊ីទីជួយហ្នឹងមកគាត់មកឋានរੂកគេឲ្យដាក់មីក្រូអញ្ចឹងបើនេះគេមិនចេះតែចាក់ទូឯងមកបើយើងនឹងផឹកស៊ីឡូឡាបើតែខ្ញុំដឹងមកមើលចាក់ទងបាសមកមក10 2 10យប់អីគ្នាកូនខ្ចីតែគ្នាមានជំងឺចឹងណាអ៊ំចាស់ចាស់គាត់ជរាគាត់មានជំងឺមានអីចឹងទៅហើយយើងគេសំណពោឲ្យបើកទីឯងបើកកាន់តែខ្លាំងផឹកស៊ីឡូឡាជេរបតោគ្នាផ្អើលគេផ្អើលឯងគេដេកពួនបានមកមានទោះចឹងនោះបាទលោកចាស់ហើយមានចេះទៀតលោកចាស់អ៊ំមួយគាត់កូនខ្ចីគាត់ថាឲ្យចាក់ទងបាសតិចតិចទងបាសមាន2ខាងគេបខាខាងគេថាចឹងជួលមក2 10ធងទៀតដាក់ឲ្យចំផ្ទះគាត់ត្មងទៀតអាឈើអើយបាទទៀកដាប់អត់លឺទេឥឡូវហឹងមកហើយអីណាញ់ជ័យអីដាប់អត់បានទេគេផ្ញើលុយមកពីអាមេរិកបាត់លឺបើសិនផ្ញើមិនទាន់អញទេបាទអ្នកទោះបន្តទៀតនាំចូលទៅទៅទទួលកម្ពុជារែកបានសាងពីជាតិមុនទៅអើយអើយហត់ណាស់
ôm mặn mặn ai qua người ta cứ chia tay mình qua bên này đi vậy còn mấy mấy nốt tao biết ti pi bẹt kêu miền ba bạc cam chim mà to rầm ho bằng ho rầm ho lúc vô một ba ăn kho thưa ơi thôi sắm đắp nốt trả cho nâng thưa ơi cứ nát đầu nẹt đầu tì rầm khang ác son để sốc cái lái hạt pra nia nia tam thuật cho ba lục mà cha mơ viêm mắt chả nâng nơi kêu cho sao na ca Chuối thon, nhôm riêng ạ. Chắc cái con mẹ mày lốt. Cho chìm cho với anh ba nè. Ý cho chìm cho khốn là nhẹ đài viết. Anh đi slap mà đo than là rũ ấy nữa. Anh nhớ tiên lụng chà. Hay mách ban chứ hả? Cho chất ta có hoa mà tàu đâu hả? Nhôm miên đông tăng thom chiết á. Ý đông thom mà chiết. Hay ai bỏ hoa mà tô tam phơi xa thiên na à coi bắp bò đâu mà chia bò đại lục bắp bò group chia bắp chia ra cho nó hai tôi ăn miếng được bắp bò khai chia chia kì bị cháo đấy à bỏ hoa cả lại xa thiên na ăn miếng được mơ ô cầm lên đấy nó chọn bỏ hoa xa thiên na nó ăn miếng khai bắp bò kia ăn bao nhiêu mưa giờ anh em mỏi kì xa dừng lôi thế mà chạy tiếp bọc kê bọc ai tam tam phơi tiên đại lục mà chạy nó ngay lúc mà cha nhâm score một số ba ha cả khi nhâm nào rút chi mà tô bỏ hoa bọc nhâm pin đã bỏ nhâm nè ngay có mấy mẹ bàn một bà ơi luôn đừng chân mày bàn ngoa bấy đừng ôn chân chân thọ quân vía chồng kẹt tha pin đã bỏ ôn mai cho ai cũng nhâm bóc tay này coi như lúc mà cha chơi mẹ bây giờ mẹ ơi bằng do biết ra đâu đầu tiên nhâm bỏ hoa bán học buộc bây giờ mình bạ con ngồi bắt đầu nào tôi đây giờ đây phụ đâu tôi tua cầm pia rồi bà ấy bị chết luôn trên một cái ngón đó còn ai nhầm quay ngón toàn to tiếp chôm nay ai pet đi bay pet mua cây đo miền ba bậc cam bị bớt kênh và vang đây thì kê luôn mà cha pet cây đo cho sao ra ca à nó rụm lốp đây kê đây luôn mà cha anh đang ngay nhìn nam một ai anh đang plư sai rùm kia chẳng việc cặp thang plư anh tụt thang plư kì cái nó nhặt đây mà chả am thì à đau sao đau bên không đâm ấy mà cặp anh đi đâu nó kia cho vô thư sai vào văn đen sao nữa anh đang ngồi mong anh ngay nhìn nam thấy số ai ngọt là sai mù là hết à mù là hết cái xa xong bạc hết anh đang nói số ai ngọt là sai tại ba chân nha, bắt tay phê à nghe chẳng bàn có phê đọc cô khá lúc mới phê đọc cô ý ca đại khá nhầm ngọp ca đại nơi chia mà nụ sẽ lành đầy bê ôi ta khơi đầy chẳng bàn, khơi đầy chẳng bàn ngày mùi khơi đầy mà cả lái ập miên bà chia chân ruột nâu nhầm kết tha bà hai chị kia khoai khá màu bụt đầy nâng cái đạp hoa xa nha khá ba khá màu miên bà tì bò cả hòm nhóm thấy
ពួកនេះដែលខ្លាចខ្មោចបានគេអត់មកនៅខ្ញុំទៅនៅនាំគ្នាទៅនៅជីកបកគោដាំដបអើមកទៅបានតែ3បកគោប៉ះចំមីនអូអាផ្លាក្បាលខ្មោចផ្លាមីនតែស្គួតតែខ្លាចខ្មោចម៉ែប៉ុន្តែមីនមានអីអស្ចារ្យអស្ចារ្យគេថាមីនសាហាវណាស់ផ្ទុះគ្រឿងដាច់ដៃដាច់ជើងដាច់ក្បាលបើតែប៉ះខ្ញុំអូលបោះមកតិចគ្មានហងតែថាបើអត់មានលបោះអីអើមានលបោះអីងាប់ដោយសុវត្ថិភាពហ្នឹងអូវាចូលក្រោបទៅទទួលទូនកម្មរបស់ឯងគេសាងអពីជាតិមុនណាអ៊ីចូលចូលណាអញអីអរិសទៅមកទៅមកទៅបបាក់ដេកមកទៀតមកទៀតអានេះបាប្រកម្មរបស់ឯងទេដេកមិនចោះឯដេកមិនដេកទៅស្អីឯងលីបដងដេកមិនចោះអូជួយមិញម៉ាំងលេជួយមិញម៉ាំងលេដេកដេកបាយអើយវាតលាជ្រលាជួយស្ដាប់ឃ្លាលំសាយជាជាអូវាចោតចោក្រងអើយផ្លោកហើយជួយស្ដាប់លេងមិនចោះខួននេះអូស៊ីជេមកចាស់មកដល់ហើយវាជួយជេគេទេចំណែកប្រេតទី3ឈ្មោះកតិនតយមានបាបកម្មពីបត់ចោលសម្រាមតាមកលែងរំនីឋានផ្លូវសាធារណៈជាពិសេសសម្រាមផ្ទះឯងបោរុញចាឲ្យចូលទៅនៅផ្ទះគេលោកម្ចាស់អើមកទៅតើយចូលក្នុងសៅនាការមកដល់ស្អុយភីអាយ៉ាអាយ៉ាលោកចាស់លោកចាស់អើយខ្ញុំឈឺអុយឈឺអុយម៉ាំម៉ាំអាឈឺអុយដកខោអាឈឺអុយអាឈឺអុយអាឈឺអុយអាយ៉ាហើយមិនដូចតយឯងហ្នឹងមិនបានសម្រាមតែឯងរបស់តាគេផ្លាច់លាក់ដីមកផ្ទះខ្ញុំហ្នឹងក៏អបោះចោលផ្ទះគេសោះហ្នឹងវាថៃអើគេក៏ចង់ស្អាតយើងក៏ចង់ស្អាតដែរសម្រាប់បោះចោលអញ្ញៃអញ្ញៃតាមផ្លូវសាធារណៈឥឡូវខែនឹងខែភ្លៀងបោះចោលបោះឡើងវាចូលលូចូលអីវាទៅជាស្ទះលូវាទៅជាទឹកលិចខ្នល់អីដល់ស្អាតតែយើងអញ្ចឹងហើយតាមរមណីយដ្ឋាននេះដូចជាឆ្នេរសមុទ្រឆ្នេរអីឆ្នេរសមុទ្រស្រុកខ្មែរជាប់លំដាប់ដេកមួយនៅក្នុងទ្វីបអាស៊ីហើយយើងមិនជួយសម្អាតគេទៅបើជាទេសចរគេមកឃើញឆ្នេរសមុទ្រយើងស្អាតទៅបើតែយមរាជក៏ចង់ទៅលេងដែរហើយឯងឈីយើងបោះចោលបរិយពីវិបាកអូចោលរត់ចូលក្រុមទទួលត្រនកម្មអាយ៉ាអាយជុំយាយចូលមួយជុំយលបាត់ចូលមួយអាយទៅអាយ៉ាមកដាច់អាយ៉ាអាយអាយអាយ៉ាអេសទៀតអេអូចាច់អាយទៅទទួលរនកម្មឈុំថាមួយមកមុខផងគូម៉ាដូអេហ៊ីគូម៉ាក្បាលពោះដូចជ្រូកគូម៉ាអញនេះកលោខ្លះចំណែកប្រែកទី5ប្រែកឈ្មោះខ្ញុំមានបាបកម្មពីបត់និយាយដើមគេនាំរឿងឲ្យប្តីប្រពន្ធគេឈ្លោះទាស់តែកគ្នាល្អឯកល្អោតមាត់លេងបងបញ្មាត់វែងមកចាអាមCome here, please. Come on. ច
សើរមនាការហើយខ្ញុំទៅប្រាប់វាថាថ្ងៃហើយគេតែវាក៏ចាំមិនអាចពាក់លោកគេមិនធំលោកអើយឡាប្រាប់ហើយវាអត់ជឿទេលោកអើយហើយប្រាប់វាក៏ប៉ះណាស់ថាឯងនិយាយដើមវាមិនបាននិយាយណាមកផងហើយវាថាយើងនឹងខូចវាថាយើងមកស្ដាប់ម៉ែឲ្យវាម៉ែឲ្យវានិយាយតែពាក្យពេចន៍បងប្អូនលោកអើយនេះលោកឯងគាត់ជពលទៀតវាធ្វើឲ្យដាក់ឲ្យខ្វាយកណ្ដាលវាគាត់ប្តីទៀតទៅពេលយើងនិយាយទៅវាថាយើងអាក្រក់ហ្មងណាណាឈួតវាឲ្យអញនិយាយទៀតសិនលោកអើយលោកហើយនៅថានរត់នោះក៏មិនល្អបានដែរលោកអើយសិនតែគាត់ខ្វាក់ខ្វាក់ទាំងអស់លោកនេះនេះនេះពីមុននេះនោះតានៅថានតានៅរស់ខ្ញុំនិយាយប្រាប់ល្អពីបងខ្ញុំនិយាយបាទហើយខ្ញុំនិយាយហើយលោកអើយខ្ញុំនិយាយតែបំរងល្អតែនិយាយថាការមានបំរងលើស្ដាប់ខ្ញុំទេលោកអើយលោកនិយាយទៅទៅបបាក់ខ្ញុំខុសដែរលោកអើយចូលប្រាប់ថាបន្តិចឯងនឹងនិយាយច្រើនណាស់អូយតាឈប់នេះបើលង្ហន់ឯណាហើយខ្ញុំនិយាយតែញ៉ាំតាមទៅលោកប្តីឯងហើយខ្ញុំខំតែម្ដងល្អនិយាយឯងមិនទេហើយលោកអើយលោកគាត់មើលមកប្តីវាតែមានសហាយមកជាមួយប្រពន្ធវាណាលោកអើយលោកហើយប្រាប់មិនក៏វាមិនស្ដាប់យើងដែរណាហើយមើលមកថាឲ្យខំខ្ញុំមានបំណងល្អខ្ញុំក៏ប្រាប់ចឹងត្រូវឲ្យខំចុះអាហេឯងសុខចិត្តមានបំណងល្អក៏ប្រាប់វាអូលោកអើយចាំតិចចុះចាំកន្លែងខ້ອຍគេមិនគាត់អត់ទេលោកអើយចុះឯងនៅទៅទៀតងាយទៅបាត់ស្ងាត់ឆឹងមរៀមពីអូនសួរខ្លួនដល់កន្លោតនិយាយតាមគេចវេចវោចឮឮសូរប៉ុណ្ណេះពរីកប៉ុណ្ណេះគេឈ្មោះគ្នាដួលបែកក្បាលមួយថ្នេប្រាប់គេដាក់ដួលឲ្យក្បាលបាត់ដួលបាក់ជើងក្លិតជង្គង់តិចសោះបាក់ជើងមួយកណាត់ទៅកាត់ជើងចោលព្រលឹងព្រលឹងជិះព្រលឹងហេតុការប្រឌិតរឿងឲ្យទៅជាពួកចលាចោលក្នុងស្រុកក្នុងភូមិអោចាច់អើយលោកអើយលោកញ៉ាំទៅតបងទៀតអោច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 ោបាទលោកចាំនិយាយមួយម៉ាត់ទៀតលោកអើយលោកអូយលោកអើយលោកនិយាយបាត់បាត់ផាត់ផាត់អីស្អីនេះអើយកាងងាយអីអង្គុយទេចាំរ៉ាដែរមិនដាក់ឲ្យហាងអីខំកន្លែងរឿងហេតុគឺថាអស់ចំណឹងហើយលោកម្ចាស់អរគុណណាស់ផឹកតែមកបាញ់សិនអូខេឥឡូវនេះការប្រជុំប្រាក់ដំណើរឈ្មោះទៅតាំងខានកណ្ដាលលើកទី1ត្រូវបានបញ្ចប់រងចាំទស្សនានៅថ្ងៃក្រោយទៀតសូមអរគុណសូមជម្រាបលា